សូមគោរពទៅដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកស្ដាប់ក្នុង Channel ប៉ុន Record នៅថ្ងៃនេះគឺខ្ញុំបានទទួលសាច់រឿងមួយពីបងប្រុសម្នាក់ដែលបងប្រុសគាត់បានចែករំលែកសាច់រឿងរបស់គាត់មកកាន់ខ្ញុំហើយអញ្ចឹងបងប្អូនចង់ដឹងថាសាច់រឿងរបស់បងប្រុសហ្នឹងនឹងទៅជាយ៉ាងណាសូមបងប្អូនចូលស្ដាប់សាច់រឿងនេះរហូតដល់ចប់ហើយសាច់រឿងនេះដែរគឺខ្ញុំបានទទួលមកពីបងប្រុសម្នាក់ដែលបងប្រុសហ្នឹងគឺគាត់បានចែករំលែកនៅសាច់រឿងរបស់គាត់ហ្នឹងមកកាន់ខ្ញុំដោយបងប្រុសហ្នឹងគឺគាត់បាននិយាយថាកាលពីឆ្នាំ2025ណាគឺមានកម្មករសំណង់ម្នាក់ឈ្មោះថាបងធុនគាត់នឹងគឺបានមកធ្វើការនៅការដ្ឋានសាងសង់អាគារខុនដូខុនដូខ្ពស់ដែរណាមួយកន្លែងនៅកន្លែងគាត់ធ្វើការហ្នឹងមួយកន្លែងដោយនៅខាងក្រុងភ្នំពេញដោយសារគម្រោងត្រូវបានបញ្ញាប់បញ្ចប់ឲ្យទាន់ពេលវេលាបងធុនហ្នឹងក៏នឹងមិត្តភ័ក្តិណាមិត្តភ័ក្តិម្នាក់ទៀតហ្នឹងគឺមានឈ្មោះថាបងជឿនត្រូវនៅធ្វើការថែមម៉ោងនៅ OT ណាបងប្អូនដល់យប់ជ្រៅដើម្បីជញ្ជូនឥដ្ឋនិងស៊ីម៉ង់ឡើងទៅជាន់ទី15ហើយនៅក្នុងយប់នោះប្រហែលជាម៉ោង1រំលងអាត្រៀតមេឃក៏ងងឹតស្លុបហើយមានខ្យល់បក់មកខ្លាំងខ្លាំងហើយបក់បោកបុកនឹងសំណាញ់លក្ខណៈថាសំណាញ់បាំងអាគារឬសូភឺតវឺតវឺតអញ្ចឹងណាបងប្អូនវឺតវឺតវូវូអញ្ចឹងទៅគូឲ្យព្រឺគូសំដែរណាបងប្អូនហើយពេលនោះបន្ទាប់ពីជញ្ជូនស៊ីម៉ង់ហើយជើងចុះក្រោយដាក់ទៅក្នុងណាបងប្អូនយកចណ្ដើយន្តយកទៅចូលក្នុងចណ្ដើយន្តដែលនៅខាងក្រៅអាគារហ្នឹងហើយប្រភេទដែលសម្រាប់ដឹកជញ្ជូនឥដ្ឋហ្នឹងហើយនឹងអីវ៉ាន់សំណង់ហ្នឹងក៏រួចរាល់ហើយគាត់យកទៅដាក់នៅក្នុងរួចរាល់អញ្ចឹងទៅបងជឿនហ្នឹងក៏និយាយទៅកាន់បងធុនថាធុនអើយឯងឡើងទៅលើជាមួយស៊ីម៉ង់នេះទៅចាំខ្ញុំចាំចុចប៊ូតុងបញ្ជាពីខាងក្រោមហើយជញ្ជូនជើងនេះហើយយើងបានសម្រាកហើយហើយពេលនោះបងធុនហ្នឹងក៏ងក់ក្បាលរួចដើរចូលទៅឈរនៅក្នុងចណ្ដើយន្តដែលចណ្ដើយន្តដែកនោះណាជាមួយនឹងបាវស៊ីម៉ង់ហើយទ្វារដែកត្រូវបានបិទក្រៀងរួចជញ្ជាំងរួចចណ្ដើយន្តហ្នឹងក៏ចាប់ផ្ដើមរំកិលឡើងលើបន្តិចម្ដងបន្តិចម្ដងយឺតយឺតតាមខ្សែលួសហ្នឹងចណ្ដើយន្តបើកចំហគ្មានជញ្ជាំងនៅចិត្តទេធ្វើឲ្យបងធុនហ្នឹងគឺអាចមើលឃើញទិដ្ឋភាពនៅខាងក្រៅណានឹងខ្យល់បក់មកប៉ះខ្លួនត្រជាក់ស្រេបលុះដល់ចណ្ដើយន្តហ្នឹងរំកិលឡើងមកដល់ជាន់ទី9ដែលជាជាន់ងងឹតឈឹងមិនទាន់តភ្លើងហើយស្រាប់តែចណ្ដើយន្តហ្នឹងគឺគៀងឈប់ងក់គៀងកណ្ដាលទីមិនទាន់នឹងទៅដល់ជួនដែលគាត់ចង់ទៅណាហើយពេលនោះបងធុនហ្នឹងក៏ឆ្ងល់ណាស់ថាក៏អើតមើលអើតក្បាលស្រែកស៊ូចុះមកខាងក្រោមហ្នឹងណាជឿនអើយមិនហើយហើយដាច់ភ្លើងមែនគាត់ថាអញ្ចឹងណាហើយប៉ុន្តែគ្មានសំឡេងឆ្លើយតបពីខាងក្រោមឡើយហើយភ្លាមភ្លាមនោះបងធុនហ្នឹងគឺស្រាប់តែធំក្លិនស្អុយរលួយមួយយ៉ាងដូចសាកសពអញ្ចឹងដូចជាសត្វងាប់អណ្ដែតទឹកណាគាត់នឹងគឺងាកឆ្វេងងាកស្ដាំរួចក៏កលេចទៅមើលលើដំបូលដែកណានៃចណ្ដើយន្តចំពីលើក្បាលគាត់នឹងអ្វីដែលគាត់បានឃើញនឹងគឺគាត់ធ្វើឲ្យគាត់នឹងភ័យចង់លិចនោមទៅហើយបងប្អូនណាគឺមានក្បាលមនុស្សស្រីម្នាក់សក់វែងអន្តាយហើយលក្ខណៈថាធ្លាក់ចុះមកណាធ្លាក់ចុះមកក្រោមហ្នឹងក៏ឡាប់ចាត់ ចាក់មកក្រោមហ្នឹងហើយពេលនោះគឺក្បាលហ្នឹងគឺនៅខាងក្រោមខ្លួននៅហើយខ្លួនហ្នឹងគឺនៅលើនាងហ្នឹងគឺកំពុងតែតោងអឺរបាដែកដំបូលលក្ខណៈថាសន្លឹកដើម្បីចុះមកចិញ្ចើមបងធុនហ្នឹងណាមកចំកន្លែងបងធុនឈរហ្នឹងណាពេលហ្នឹងគឺពន្លឺព្រះច័ន្ទហ្នឹងគឺខ្សោយខ្សោយគឺជះមកណាបានជះមកចំមុខផ្ទៃមុខរបស់លក្ខណៈថាអ្នកស្រីនោះណាគឺគ្មានសាច់គ្មានច្រមុះអីទេឃើញតែរុនខ្មៅខ្មៅនឹងភ្នែកលីនចេញមកជាលក្ខណៈថាលីនចេញមកក្រៅណាហើយស្រក់លក្ខណៈថាស្រក់មកទឹកងៃអីនោះគឺស្រក់មកតក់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 បងប្អូនហើយស្រក់មកលើអាវរបស់បងធុននឹងហើយនាងនឹងគឺបើកមាត់សោចលឺសូរស្អកស្អកដែរបងប្អូនហើយពេលនោះបងធុននោះគឺគាត់ស្រែកហ្មងស្រែកថាជួយផងអញ្ចឹងណាស្រែកអីទៅក៏គាត់អត់មានពីណាឮទេហើយពេលនោះក៏ខ្មោចនោះក៏ស៊ូថាចេះធន់ណាស់មែនទេអញ្ចឹងណាធ្ងន់ណាស់មែនទេអញ្ចឹងណាលក្ខណៈគាត់ស៊ូថាធ្ងន់ណាស់មែនទេអាចណ្ដើគាត់ដាក់អីវ៉ាន់ឡើងមកណាហើយជួយលើកយើងឡើងទៅលើផងហើយពេលហ្នឹងខ្មោចហ្នឹងគាត់និយាយអញ្ចឹងណាគេនិយាយថាឲ្យជួយលើកឡើងទៅលើផងហើយពេលហ្នឹងក៏សោចទៅសោចអេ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 អញ្ចឹងទៅហើយព្រមជាមួយគ្នានោះជណ្ដើរយន្តដែលចាប់ផ្ដើមទប់ទងន់មិនចង់ជាប់ណាព្រោះស្រមោលខ្មៅរបស់នាងនឹងគឺចាប់ផ្ដើមរីកធំឡើងធំឡើងសង្កត់ពីលើដំបូលហ្នឹងឮសូរក្រិចក្រិចអញ្ចឹងណាហាក់ដូចជាមានទម្ងន់រាប់រយគីឡូអញ្ចឹងហើយពេលនោះបងធុននឹងគឺភ័យពេកភ័យពេកអញ្ចឹងទៅក៏គាត់នឹងធ្លាក់ខ្លួនដូចជាផ្ងាមកក្រោយណាអោបបាវស៊ីម៉ង់នឹងត្មងណាបិទភ្នែកសូត្រមន្តផងសូត្រធម៌ផងស្រែកយំផងហើយលែងដឹងអីទាំងអស់រហូតដល់ជណ្ដើរយន្តនឹងស្រាប់តែដំណើរការឡើងវិញណារត់វឹងឡើងទៅដល់ជាន់ទី15ហ្នឹងហើយក៏ព្រឹកឡើងបងធុនហ្នឹងក៏បានសុំឈប់ធ្វើការតែម្ដងនឹងរៀបចំកតាបត្រឡប់ទៅស្រុកកំណើតវិញភ្លាមភ្លាមមុននឹងចេញទៅហ្នឹងបងបងបងកម្មករចាស់ចាស់ណានៅទីនោះហ្នឹងក៏បានលួចប្រាប់ការពិតផងដែរថាការពីមុនហ្នឹងពេលកំពុងសាងសង់ជាន់ទី9ហ្នឹងគឺមានកម្មការនីម្នាក់បានដើរទប់លំនឹងមិនជាប់ណាក៏លក្ខណៈថាទាស់ខ្ទាស់ជើងណាធ្លាក់ពីជាន់ទី9ហ្នឹងមកក្រោមទៅហើយក៏ស្លាប់ភ្លាមភ្លាមហើយពេលនោះក៏ព្រលឹងរបស់នាងហ្នឹងគឺមិនព្រមទៅណាឡើយគឺតែងតែដើរលូនវានឹងតោងជណ្ដើរយន្តដឹកអីវ៉ាន់ហ្នឹងគឺលងបន្លាចកម្មករណាដែលធ្វើការដល់យប់យប់ជ្រៅម្នាក់ឯងជានិច្ចគឺបងប្អូនណាគឺកន្លែងធ្វើការបងប្អូនគឺត្រូវប្រុងប្រយ័ត្នអញ្ចឹងណាបងប្អូនបើយើងមិនមានការប្រុងប្រយ័ត្នទេអាចនឹងមានបញ្ហាដូចស្ត្រីម្នាក់នឹងអញ្ចឹងហើយអញ្ចឹងក្នុងវីដេអូនេះនៅក្នុងសាច់រឿងនេះបងប្អូនស្ដាប់ទៅយល់ឃើញយ៉ាងណាទៅតាមការគូទៅដល់បងប្អូនហើយបើបងប្អូនស្ដាប់ទៅយល់ឃើញយ៉ាងណាជួយ comment នៅខាងក្រោមម្នាក់មួយផងដើម្បីផ្ដល់ជាមតិឲ្យខ្ញុំបានដឹងផងហើយនឹងខន្តីនិងអភ័យទោសទៅដល់បងប្អូនផងដែរបើសិនជាមានការនិយាយទៅលឺលួឬក៏មិនសមរម្យនៅត្រង់ចំណុចណាអីសូមបងប្អូនអធ្យាស្រ័យដោយសារតែសាច់រឿងនេះគឺខ្ញុំបានយកមកពីផ្ទាល់ដែរទេបងប្អូនណាយកមកពីបងប្រុសគាត់បានចែករំលែកមកគាត់បានសរសេរអក្សរមកណាបងប្អូនហើយអញ្ចឹងក្នុងសាច់រឿងនេះដែរបងប្អូនស្ដាប់ទៅយល់ឃើញយ៉ាងណាអីហើយក៏ឆ្គំឆ្គងអីសូមបងប្អូនអធ្យាស្រ័យផងហើយបងប្អូនដែលមិនទាន់ជួយចុច Subscribe ខ្ញុំទេសូមបងប្អូនជួយចុច Subscribe ដល់ Channel ខ្ញុំម្នាក់មួយទៅដើម្បីនឹងទទួលបាននូវសាច់រឿងថ្មីថ្មីពី Channel បុន Record ហើយអញ្ចឹងក៏ខ្ញុំមានតែប៉ុណ្្នឹងទេសូមគោរពនិងជម្រាបលាទៅដល់បងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀត។